អូខេគ្រប់សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវយើងឡើងមកដាក់ចំណីកូនត្រីទាំងអស់គ្នាឥឡូវឃើញថាកូនត្រីយើងធំធំច្រើនហើយបងប្អូននេះមើលឃើញអត់បាទអរិយរៀងធំហើយចាខ្ញុំដាក់បាតដៃឲ្យមើលបងប្អូននេះគំរត់ទៅណាកូនប៉ប៉ែមើលនេះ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 អីកូនត្រីបងប្អូននេះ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 នៅកណ្ដាលបាតដៃខ្ញុំអត់ពី3គ្រាប់ហើយបាទឡើងផ្សាយពេញទឹកហ្មងនៅគ្រប់កន្លែងនេះបងប្អូនអូអានៅក្រុមហ្មងអានៅបាតអានៅបាតរត់លឿនហ្មងនេះបងប្អូន2 3គ្រាប់ទៀតនេះឃើញអត់បាទខ្ញុំដាក់ដៃសសទៅបងប្អូនមើលឃើញកូនត្រីច្បាស់នេះកូនត្រីអីកូនត្រីនេះខ្ញុំថតយូរនៅហើយនេះបងប្អូនបាទយូរវាមកតាត់ហើយអីអាចលឹះហ្នឹងបងប្អូនអាចលឹះហ្នឹងតិចហើយចំណៃរបស់បងប្អូនឆ្លើយធំលឿននេះហ្នឹងថ្ងៃពីរដងអានេះខ្ញុំដាក់មួយថ្ងៃតែម្ដងហើយបងប្អូនណាអឺ BBS បងប្អូនណាឥឡូវធំនេះខ្ញុំដាក់ពេញហើយ1 2 3 4 5 6 7បាទបកាត់លេងលេងបាន7សំបុកហើយបងប្អូនចាំមើលចេញជាសាច់ការបានប៉ុន្មានព្រោះអត់បានថែលំអិតទេបងប្អូនណាអឺកាត់ទេបងប្អូនដោយសារខ្ញុំដាក់នៅលើនេះហើយឈឺចឹងអត់បានថែណាស់ណាទេបាទដូចបងប្អូនឃើញចឹងតនេក៏បានថតវីដេអូទៅអត់តនេក៏អត់បានថតទៅបាទហើយសម្រាប់បងប្អូនដែលគាត់ចង់បាន BBS របៀបចែកបងប្អូនណារស់វើកវើកចែកបងប្អូនអានឹងយើងភ្ញាស់ឲ្យកូនត្រីចំណៃកូនត្រីយើងភ្ញាស់ហ่าបងប្អូននេះបងប្អូនអានៅក្នុងធុងនេះទូទូខ្ញុំតែចាក់ចូលម្សិលមិញបងប្អូនអាខ្ញុំបកាត់លើកទី3ដែលវាស៊ីពងហើយនៅសល់មួយចំនួនខ្ញុំដកមេចេញហើយនេះខ្ញុំយកមកប្រឡែងហ្នឹងបាទនៅសល់ប្រហែលខ្ទង់50 60ថា100គ្រាប់ចុះខ្ញុំដាក់ក្នុងហ្នឹងបាទអូខេយើងដាក់កូនថៃយើងទៅហើយសល់ហ្មងមកប្រហែលមកនេះហ្មងនេះបាទធំមកឡើងមើលឃើញបងប្អូននេះឡើងខ្មៅញូញមិញនេះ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 គ្នានេះឃើញកូនត្រីអត់នេះនេះនៅចុងនេះបាទវាពងតាម CBS អានេះអាទឹកក្រោយធំហើយនេះបាទទឹកក្រោយធំនេះហ្នឹងហើយហើយអាទឹកទី3ឡើងពណ៌ទឹកទី4ចេញពណ៌តិចតិចទី5ទី6បាទផ្លិចខ្លួនអាយុ2ខែ3ខែប៉ុណ្ណេះនេះបងប្អូននេះ3ខែឡើងពណ៌ដិតម៉ងមក3ខែកន្លះ4ខែមិនដិតខ្លាំងត្រីហ៎បងប្អូនអូខេអញ្ចឹងពុកម៉ែបងប្អូនចង់បានពងបើចង់បាន BBS ចង់បានត្រីញីឈ្មោចង់បានឈុតភ្ញាស់បាទឬក៏ពងពេលទិញឈុតហើយអស់នៅសល់តែពងអស់ពងភ្ញាស់ BBS ហ្នឹងទិញបានបងប្អូនហ្នឹងមកកៅ8ដុល្លារបងប្អូនពងបាសអាមេរិកពងភ្ញាស់ពង BBS ហ្នឹងញាស់ទាំងអស់ហើយលាតទូជបងប្អូនអរគុណច្រើនបងប្អូនណាហាងត្រីវ៉ាន់សបកសិដ្ឋានត្រីវ៉ាន់ហ្វាមបងប្អូនណាហើយតែខ្ញុំនៅជាន់ទី3អូខេអរគុណបងប្អូនណាអរលេខទូរស័ព្ទកំងបងប្អូន093 3ក្រេ2លេខ1ហើយនឹង096 325ដងលេខ1បងប្អូនមកហាងត្រីវ៉ាន់សបអឺកសិដ្ឋានត្រីវ៉ាន់ហ្វាមបងប្អូនទីតាំងខ្ញុំនៅខាងចំចៅចំពោះវ៉ាន់បងប្អូនណាបងប្អូនឆាតមកតាម Telegram មកបងប្អូនឆាត Telegram ណាអឺថ្ងៃហ្នឹងខ្ញុំថាថតត្រី10000ហើយនឹង20000បងប្អូនមើលអត់បានថតទេបងប្អូនចាំស្អែកមកណា
ថ្ងៃហ្នឹងឡើងហៀទឹកនេះបងប្អូនខ្ញុំដូរទឹកថៃឡោះហានហូហៀពេញផ្ទះបាទឡើងតារវល់ចុចទូរស័ព្ទភ្លេចមើលទឹកអូយចុះពីលើមកវិញខ្ញុំប្រឡាក់ទៀតជួបភាសាទៀតហៀពីរដងថ្ងៃហ្នឹងបាទដល់កហ្មង